សូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានទាំងអស់គ្នាឥឡូវនេះយើងក៏លើកភ្នែកមកមើលពីការរៀបចំរបស់រដ្ឋបាលខេត្តកំពង់ចាមយើងផ្ទាល់តែម្ដងដោយមានការតុបតែងទៅលើខ្លោងទ្វារពិតជាស្រស់ស្អាតស្រស់ស្អាតជាងឆ្នាំមុនឆ្នាំមុនស្រស់ស្អាតដែរប៉ុន្តែនៅក្នុងកម្រិតមួយដែលស្រស់ស្អាតលំដាប់តិចជាងហ្នឹងឥឡូវនេះកាន់តែស្រស់ស្អាតទៅទៀតហើយហើយក្នុងពេលរាត្រីនេះគឺមានមនុស្សមកអ៊ូអរណាស់ហើយនៅខាងមុខទីធ្លាបរិវេណនៃការរៀបចំទីតាំងសង្ក្រាននឹងផងដែរគឺមានការដាក់បញ្ឈរចម្រឹងដែកហើយមានជាលក្ខណៈឆ្អឹងដែកទៅទាំងផ្លូវដើម្បីត្រូវជាមួយនឹងការចងសក្កណាត់លេពណ៌បូករួមជាមួយនឹងការរំដួលនឹងកូមផ្កាយដែលតំណាងឲ្យអត្តសញ្ញាណជាតិខ្មែរយើងផងដែរហើយនៅចម្រឹងដៃបិឈរនេះក៏មានការរំដួលហើយនៅកន្លែងចូលរោងដំបូងនេះមានសួស្តីឆ្នាំថ្មីឥឡូវយើងក៏លើកភ្នែកមកមើលខ្លោងទ្វាររបស់សាលាខេត្តកំពង់ចាមមានរំលេចជាលក្ខណៈភ្លើងពូល LED តូចៗយ៉ាងភ្លឺចែងចាំងចែងចាយនៅស្របតាមផ្លូវជិះដើម្បីមកដល់បរិវេណសង្ក្រាននឹងផងដែរនោះគឺមានការរៀបចំជាភ្លើងពណ៌ភ្ជាប់នឹងរបងឥឡូវយើងមកមើលពីកូមពណ៌ផ្សេងមួយទៀតនេះកូមបិឈរហៀងទៅវែងបូករួមជាមួយនឹងការរំដួលចងប្រយោលពីលើឆ្អឹងដែកមកឥឡូវមកភ្ជាប់ជាមួយនឹងរបាររបងដែលអមសង្ខាងជាមួយនឹងខ្លោងទ្វារបរិវេណនៃការប្រារព្ធពិធីសង្ក្រាននឹងមានពាក្យសួស្តីឆ្នាំថ្មីអរគុណសន្តិភាពផងដែរពេលដែលយើងចូលមកដល់ក្នុងគឺឃើញបងបងប្អូនប្អូនក្មួយក្មួយកំពុងតែញ៉ាំអាហារព្រោះជាមានការរត់លេងសប្បាយនៅចំកណ្ដាលទីធ្លានោះមានរូបតំណាងឆ្នាំជារូបនាគនៅពីលើបង្គោលដែកដែលចងខ្សែភ្ជាប់ជាមួយនឹងកណាត់ចម្រុះពណ៌នោះមានការរំដួលហើយកលិកនេះមានឆាកតន្ត្រីភ្ជាប់ជាមួយនឹងផងដែរគឺមានទូកងោទូកនេះគឺជាអត្តសញ្ញាណតំណាងឲ្យជាតិសាសន៍ខ្មែរយើងផងដែរពីពោះពីមុនមកការធ្វើសង្គ្រាមនៅលើផ្ទៃទឹកគឺយើងយកទូកនឹងឯងធ្វើសង្គ្រាមទទួលបានជ័យជំនះរំលឹកដល់សប្តាហ៍នេះដោយមានការរៀបចំជាពិធីអមទូកងោបណ្ណាំងអញ្ចឹងទៅសម្រាប់ខ្លងទ្វារច្រកចេញនេះគឺមានពាក្យសូមធ្វើដំណើរប្រកបដោយសុវត្ថិភាពការជូនពរពីរដ្ឋបាលខេត្តកំពង់ចាមហើយនេះក៏មានរូបឆ្លងឡំពណ៌ជាច្រើនពណ៌ច្រើនប្រភេទទីអញ្ចឹងទៅហើយយើងមកដល់នេះមានអ្វីទេទេសូមជូនពរឲ្យអ្នកទាំងអស់គ្នារកទទួលទានមានបានកាកាវិកុមតិចជុំសុខដំណរមនី